ជាតិពីពងទេវតាចូលជួយខែមរាស្ដាររូបពីកម្មវេទនីអោម៉ាក់មានពីអីក្រៅពីជូនពរក្មួយឲ្យក្មួយនឹងសុខសប្បាយតាមផ្លូវណាចាអ៊ំអញ្ចឹងខ្ញុំជម្រាបលាអ៊ំហើយអឺទៅចាអញ្ចឹងអ៊ំខ្ញុំជម្រាបលាអ៊ំសិនហើយចាចាអរគុណច្រើនអ៊ំណាចាទៅចាទៅទៅបងស្រីពេលនេះយើងត្រូវឡើងទៅភ្នំពេញតែម្ដងឬក៏ត្រឡប់ទៅភូមិពីមក៏ស្នាចាគឺជូនបងទៅភ្នំពេញតែម្ដងទេបាទតាម៉ាក់ឲ្យកូនមកបងម៉ាក ជំរាបប្រាប់គាត់រួចហើយតែគាត់នៅតែមិនស្ដាប់ខ្ញុំហើយគាត់នៅតែលូឡាចង់ឲ្យខ្ញុំជួយគាត់ទៅជួបលោករដ្ឋមន្ត្រីខ្ញុំនឹងហើយគឺជារដ្ឋមន្ត្រីក្រសួងការបរទេសដែលអ៊ំចង់ជួបតើអ៊ំចង់ឲ្យគេនាំអ៊ំទៅជួបរដ្ឋមន្ត្រីណាម្នាក់ទៀតដែរទេមិនប៉ັດខ្ញុំមិនជឿទេ
លោកកុំមកបន្លំខ្លួននេះសោះណាព្រោះខ្ញុំបានទទួលព័ត៌មានច្បាស់ណាប្តីរបស់ខ្ញុំឈ្មោះសម្រេចពេលនេះគាត់បានឡើងឋានៈជារដ្ឋមន្ត្រីក្រសួងការបរទេសឆាប់ទៅហៅគាត់ឲ្យមកជួបខ្ញុំភ្លាមខ្ញុំមិនដឹងថាបយលអ៊ំស្រីយ៉ាងម៉េចឲ្យយល់នោះទេខ្ញុំគិតថាប្រហែលជាប្តីអ៊ំស្រីមានឈ្មោះដូចនឹងខ្ញុំហើយអ្នកដែលនាំពាក្យទៅប្រាប់អ៊ំស្រីនោះប្រកាសជាមានការយល់ច្រឡំទីនេះគឺជាក្រសួងការបរទេសខ្ញុំធ្វើការនៅទីនេះក្នុងឋានៈខ្ញុំជារដ្ឋមន្ត្រីតើអ៊ំស្រីឲ្យខ្ញុំទៅហៅរដ្ឋមន្ត្រីការបរទេសណាម្នាក់ទៀតដែរទៅមិនប៉ិតខ្ញុំមិនជឿកុំមកបន្លំខ្លួនឲ្យសោះណាលោកក្មួយនៅក្មេងធ្វើម៉េចអាចធ្វើរដ្ឋមន្ត្រីបានទៅចំនួននេះទៅហើយនៅលាក់បាំងដល់ណាទៀតបើឆាប់ទៅប៉ាប្រទេសខ្ញុំទៅថាខ្ញុំប្រពន្ធគាត់មករកបានហើយអញ្ជើញគាត់ទៅក្រៅចុះខ្ញុំកំពុងតែគិតគូរពីរឿងប្រទេសជាតិលេងខ្ញុំចង់បញ្ជប់ប្រទេសខ្ញុំលេងនៅខាងមុខនោះ
ើនោះកូនខៃនេះដើម្បីជាតិសង្ឃស្នា